នាព្រឹកថ្ងៃពុធទី18ខែឧសភាឆ្នាំ2022វេលាម៉ោង8:00សូនសូននាទីព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំវិសាមញ្ញនីតិការទី4ក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដោយមានវត្តមានសមាជិកព្រឹទ្ធសភាចូលរួមចំនួន56រូប អង្គប្រជុំបានដំណើរការដោយមានរបៀបវារៈចំនួន2របៀបវារៈទី1ពិនិត្យឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មមាត្រា130នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដែលត្រូវប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខ-/រ.កម./សូន្យ៥សូន្យ៨/សូន្យ១៧ចុះថ្ងៃទី21ខែឧសភាឆ្នាំ2008 សេចក្តីព្រៀងច្បាប់នេះត្រូវបានអាយឧត្តមសុកអេសានប្រធានគណៈកម្មការទី4ព្រឹទ្ធសភាឡើងធ្វើសេចក្តីរាយការណ៍ជូនអង្គប្រជុំព្រឹទ្ធសភាបានជ្រាបអំពីការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់ដោយបានគូបញ្ជាក់ថាសេចក្តីព្រៀងច្បាប់នេះរៀបចំឡើងក្នុងគោលបំណងកែសម្រួលចំនួនគណៈអភិបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដើម្បីបង្កើនធនធានមនុស្សក្នុងជួរគណៈអភិបាលដែលជាអង្គប្រតិបត្តិឲ្យមានចំនួនសមស្របតាមស្ថានភាពនៃកំណើន
ួរសូមការបំភ្លឺរួចមកឯកឧត្តមអង្គវង្សវឌ្ឍនាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញនៃក្រសួងមហាផ្ទៃបានអញ្ជើញឡើងស្រាយបំភ្លឺជូនអង្គប្រជុំព្រឹទ្ធសភាអង្គប្រជុំព្រឹទ្ធសភាបានពិនិត្យឲ្យយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដែលឥតកែប្រែចំនួន59សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលរបៀបវិរៈទី2ពិនិត្យឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីសុវត្ថិភាពម្ហូបអាហារសេចក្តីព្រៀងច្បាប់នេះត្រូវបានឯកឧត្តមគង់សេរីប្រធានគណៈកម្មការទី9ព្រឹទ្ធសភាឡើងធ្វើសេចក្តីរាយការណ៍ជូនអង្គប្រជុំព្រឹទ្ធសភាបានជ្រាបអំពីការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់ដោយបានលើកឡើងថាសេចក្តីព្រៀងច្បាប់នេះនឹងបង្កើតឲ្យមានប្រព័ន្ធត្រួតពិនិត្យម្ហូបអាហារដោយផ្អែកតាមមូលដ្ឋានវិទ្យាសាស្ត្រនិងការវិភាគរោគហានិភ័យព្រមទាំងកសាងបាននូវចំណុចអតិភិបនិងការត្រួតពិនិត្យបំពេញបន្ថែមឲ្យគ្នាប្រកបដោយប្រសិទ្ធភាពការអនុវត្តដោយពេញលេញនៅច្បាប់នេះនឹងបង្កើតឲ្យមានរំហោសេរីនៃទំនិញសេវាកម្មនិងការវិនិយោគដើម្បីស្រូបយកអាជីវកម្មអ្នកជំនាញទេពកោសលនិងរំហោនៃដើមទុនដោយសេរីសេចក្តីព្រៀងច្បាប់នេះក៏នឹងផ្ដល់សារៈសំខាន់ក្នុងការកំណត់គោលការណ៍ជាមូលដ្ឋានដើម្បីជំរុញឲ្យផលិតផលម្ហូបអាហារមានសុវត្ថិភាពនិងអនុលោមតាមច្បាប់និងលិខិតបទដ្ឋានជាតិជាធរមានសម្ដៅលើកម្ពស់សុខុមាលភាពនិងប្រសិទ្ធភាពនៃការការពារផលប្រយោជន៍អ្នកប្រើប្រាស់រួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋផងដែរក្រោយពីសមាជិកព្រឹទ្ធសភាមួយចំនួនឡើងមានយោបល់និងលើកជាសំណួរសុំការបំភ្លឺរួចមកឯកឧត្តមអង្គវង្សវឌ្ឍនាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអមដោយថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញនៃក្រសួងពាណិជ្ជកម្មបានអញ្ជើញឡើងស្រាយបំភ្លឺជូនអង្គប្រជុំព្រឹទ្ធសភាអង្គប្រជុំព្រឹទ្ធសភាបានពិនិត្យឲ្យយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដែលឥតកែប្រែចំនួន59សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលអរគុណអង្គប្រជុំរបស់យើងបានបញ្ចប់ការងារស្របតាមរបៀបរៀបរយបានព្រមទុកសូមអរគុណចំពោះការចូលរួមនិងសូមបិទអង្គប្រជុំនេះថ្ងៃនេះ Thank you.